អាសត្វនេះខាំហើយបងចាក់យកមកញ៉ាំផ្នែកលយអូសត្វនេះគេពីតុយលកជាគេអីដល់លកជាដូចកែដែរគូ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 ยงเดือนโลกเนี่ยแอปในชมមកឯងទៀតហ្នឹងមកឌឺមក